កន្លងមកមានសំណួរជាច្រើនបានសួរថាតើអ្នកជឿទៅលើជំនឿអរូបីដែរឬទេហើយថាតើអ្នកធ្លាប់ទៅរកគ្រូទាយដើម្បីទូទាយពីជោគជតារាសីដែរឬទេមានការយកឃើញផ្សេងផ្សេងគ្នាអំពីបញ្ហានេះហើយប្រកាសណាស់អ្នកខ្លះបាននិយាយថាការទូទាយគឺជាទង្វើបោកប្រាស់ឯអ្នកខ្លះទៀតក៏យកឃើញថាការទូទាយនេះបានជួយឲ្យពួកគេមានចិត្តស្ងប់តាមរយៈការណែនាំផ្លូវក៏ដូចជាការលើកទឹកចិត្តឬក៏ការបកស្រាយនៅមន្ទិលនានាខ្ញុំមកមើលលើមុនម្ដងតែមើលទៅវាត្រូវដល់ឥឡូវខ្ញុំចង់ឲ្យគាត់មើលចូលខែ11ខែ12ហ្នឹងតាយីអូនខ្ញុំវាល្អអត់ឥឡូវគាត់មើលទៅថាឃើញល្អចាខ្ញុំត្រូវចង់បានអីប្រាថ្នាចង់បានហ្នឹងបានដូចសម្រេចបាស់គាត់មែនអ្នកស្រីប្រាក់មុំប្រកបរបរទូទាយនៅក្នុងផ្សារបឹងទំពុនបានរៀបរាប់ថាគាត់ចេះក្បួនទូទាយនេះតាមរយៈបារមីតាំងពីឆ្នាំ2007មកហើយចាប់តាំងពីពេលនោះមកអ្នកស្រីក៏ចាប់ផ្ដើមទូទាយតាមសិលាបីរហូតមកមីងថាមិនចង់ទេតែគេចេះឲ្យមីងកាន់ណាណាចាមីងទៅបន់ព្រះអង្គដងកាយូរយូរទៅគាត់ឲ្យមីងកាន់ណាមីងអត់មានដឹងធ្វើអីរកអីចិញ្ចឹមកូនណាមានកូនប្រុស2ចារាល់ថ្ងៃបានគុតគង់អានឹងឯងអ្នកស្រីបានឲ្យដឹងថាអាជីពនេះមិនមែនគ្រាន់តែជាការទូទាយអំពីអនាគតរបស់មនុស្សម្នាក់នោះទេប៉ុន្តែវាថែមទាំងជួយដោះស្រាយបញ្ហាផ្លូវចិត្តរបស់មនុស្សដែលមានវិបត្តិបានថែមទៀតផងអ្នកដែលកំពុងពិបាកខ្លាំងអីវ៉ាន់នឹងមកជួបខ្ញុំទៅគេថាគេអាចធូរអារម្មណ៍បានគេកំពុងជួបទុក្ខធំគេថាមកទៅគេធូរអារម្មណ៍វិញអញ្ចឹងចាឲ្យមីងទៅធ្វើសិលស្នេហ៍អត់មានទេអ្នកស្រីក៏បានបន្ថែមថាពេលខ្លះអ្នកស្រីបានជួបនឹងអតិថិជនដែលមានបញ្ហានៅក្នុងជីវិតនិងគ្មានភាពរឹងមាំដើម្បីដោះស្រាយនៅឧបសគ្គរបស់ខ្លួនបានចំណែកអ្នកស្រីពៅក៏ជាគ្រូទាយជោគជតារិស័យតាមសញ្ញាបត្រផងដែរអ្នកស្រីប្រកបរបរនេះតាំងពីឆ្នាំ1993មកម្លេះជារៀងរាល់ថ្ងៃអ្នកស្រីមានអ្នកទូទាយពី7ទៅ10នាក់និងរកចំណូលបានប្រហែលជា100,000រៀលអ្នកស្រីបានឲ្យដឹងថាតាមរយៈការប្រកបរបរនេះគាត់មានលទ្ធភាពចិញ្ចឹមក្មេងៗកំព្រាដែលនៅជាមួយនិងឪពុករបស់អ្នកស្រីផងដែរនាងខ្ញុំចង់ជួយឪពុកចាស់នាងខ្ញុំចង់ជួយកូនកំព្រាដែលនាងខ្ញុំចិញ្ចឹមរាល់ថ្ងៃនឹង4ឪពុកចាស់មួយទៀត5នាក់រលបនឹងមកបានតែធ្វើបន់ចិញ្ចឹមឪពុកហើយនឹងកូនអ្នកស្រីបានបង្ហាប់ថាវិធីសាស្ត្រមួយចំនួនដែលមនុស្សភាគច្រើននិយមធ្វើការទូទាយអំពីអនាគតភពសំណាងនិងគូព្រេងគឺតាមរយៈការមើលបាតដៃមើលអាយុថ្ងៃខែឆ្នាំមើលទឹកមុខឬទម្រង់មុខហើយវិធីសាស្ត្រដែលពេញនិយមជាងគេគឺការទូទាយតាមរយៈសញ្ញាបៀបើទោះបីជាប្រជាជនមួយចំនួនមានការពេញនិយមនៅក្នុងការទូទាយយ៉ាងណាក្តីជំនឿលើការគន់គូរទូទាយបែបជំនឿអរូបីមិនជាទទួលបាននៃការជឿទុកចិត្តច្រើនឡើយពីមហាជនជាពិសេសនាសម័យបច្ចេកវិទ្យាទំនើបនេះមីងថាមីងអត់មានបោកគេព្រោះមីងអត់បានកំម៉ង់ឲ្យគេធ្វើនេះធ្វើនោះណាមីងគ្រាន់តែទូទាយតាមតម្លៃរបស់មីងតែប៉ុណ្្នឹងឯងណាអ្នកខ្លះមានណាអូនណារឿងឆក់ឆក់បោកនោះវាមានមិនមែនអត់ទេអ្នកខ្លះមើលគេមិនឃើញហើយចេះតែថាថាចេះតែយយអានឹងក៏វាមិនសមដែរណាអូនណាយើងអង្គុយធ្វើអីមួយយើងឆ្មឹងឆ្មាត់នៅក្នុងចិត្តយើងដើម្បីថាឥឡូវនេះមានតៅប៉ែកនេះមួយអញ្ចឹងណាដល់ហើយអ្នកអូនឯងធ្វើចេះខុសអ្នកឯងធ្វើចេះល្អអានឹងបានមនុស្សល្អបើឃើញតែអាក្រក់ឯងថាគេល្អមិនទៅអត់កើតទេអូនអត់កើតទេចាចា